ពាក្យពីរយ៉ាងដែលអ្នកទាំងអស់គ្នាត្រូវដឹងមុននឹងសម្រេចចិត្តចូលធ្វើការវិនិយោគទៅលើវិស័យ Forex គឺ sell ហើយនិង buy គឺយើងរំពឹងទុកថាតម្លៃហាងឆេងមួយនឹងមានការកើនឡើងជាងតម្លៃទីផ្សារបច្ចុប្បន្នខ្ញុំឧទាហរណ៍ងាយៗថាអ្នកទាំងអស់គ្នាធ្វើការទិញរថយន្តនៅក្នុងតម្លៃ $10,000 នៅពេលដែលអ្នកទាំងអស់គ្នាទិញហើយរយៈពេល2ខែក្រោយមកតម្លៃរថយន្តនឹងមានការកើនឡើងទៅដល់តម្លៃ$11,000 បន្ទាប់មកអ្នកទាំងអស់គ្នាយករថយន្តនឹងទៅលក់គឺអ្នកទាំងអស់គ្នាទទួលបានលុយមកវិញគឺ$11,000 អញ្ចឹងគឺមានន័យថាអ្នកទាំងអស់គ្នាទទួលបាន profit ឬក៏ទទួលបានផលចំណេញពីការលក់រថយន្តនឹងចំនួន$10,000 ដោយសារតែអ្នកទាំងអស់គ្នាទិញនៅក្នុងតម្លៃដែលថោកប៉ុន្តែពេលអ្នកទាំងអស់គ្នាទិញហើយតម្លៃវាឡើងថ្លៃនោះអ្នកទាំងអស់គ្នានឹងទទួលបានផលចំណេញប្រៀបធៀបជាមួយនឹងទីផ្សារ Forex វិញបើសិនជាអ្នកទាំងអស់គ្នាធ្វើការទិញទៅលើតម្លៃហាងឆេងណាមួយនៅក្នុងតម្លៃដែលទាបនៅពេលដែលហាងឆេងមួយនឹងមានការកើនឡើងអ្នកទាំងអស់គ្នានឹងទទួលបានផលចំណេញដូចជាមួយនឹងការជួញដូរនៅខាងក្រៅដែរខ្ញុំឧទាហរណ៍ថាអ្នកទាំងអស់គ្នាធ្វើការទិញទៅលើតម្លៃហាងឆេងមាសនៅក្នុងតម្លៃ$1,900 នៅក្នុង1អោននៅពេលដែលអ្នកទាំងអស់គ្នាទិញរួចហើយរយៈពេល2ទៅ3ខែក្រោយមកតម្លៃហាងឆេងមាសនោះវាកើនឡើងដល់តម្លៃ$1,950 នៅក្នុង1អោននោះគឺមានន័យថាអ្នកទាំងអស់គ្នាទទួលបានផលចំណេញទទួលបាន profit ពីការជួញដូរទៅលើតម្លៃហាងឆេងមាសមួយហ្នឹងប៉ុន្តែលក្ខណៈពិសេសនៅក្នុងទីផ្សារ Forex អ្នកទាំងអស់គ្នាអត់ចាំបាច់មានផលិតផលនៅក្នុងដៃទេអ្នកទាំងអស់គ្នាគ្រាន់តែធ្វើការជួញដូរទៅលើតម្លៃហាងឆេងដែលខាងក្រុមហ៊ុន broker គាត់ផ្ដល់ជូនទៅដល់អ្នកទាំងអស់គ្នារីឯពាក្យថា sell គឺយើងរំពឹងទុកថាតម្លៃហាងឆេងមួយហ្នឹងវានឹងមានការធ្លាក់ចុះជាងតម្លៃទីផ្សារបច្ចុប្បន្នខ្ញុំឧទាហរណ៍ងាយៗនៅខាងក្រៅបើសិនជាអ្នកនេះចង់លក់ទៅលើផលិតផលណាមួយអ្នកទាំងអស់គ្នាមិនអាចលក់វាបានទេបើសិនជាអ្នកទាំងអស់គ្នាអត់មានផលិតផលឧទាហរណ៍ថាអ្នកទាំងនេះចង់លក់ទូរស័ព្ទក៏ប៉ុន្តែអ្នកទាំងអស់គ្នាអត់មានទូរស័ព្ទនៅក្នុងដៃទេសួរថាអ្នកទាំងអស់គ្នាអាចទៅលក់ទូរស័ព្ទដៃនឹងបានដែរឬទេគឺអ្នកទាំងនេះប្រកាសជាអាចលក់បានទេប៉ុន្តែនៅក្នុងវិស័យ Forex វាស្ថិតនៅក្នុងរូបភាពមួយដូចជាអ្នកទាំងអស់គ្នាទៅខ្ចីរបស់ពីគេយកមកលក់អញ្ចឹងខ្ញុំឧទាហរណ៍ទៅលើតម្លៃទូរស័ព្ទដៃមួយគ្រឿងនៅពេលដែលចេញមកភ្លាមអ្នកទាំងអស់គ្នាដឹងហើយថាតម្លៃទូរស័ព្ទដៃមួយគ្រឿង iPhone មួយគ្រឿងចេញមកប្រកាសជាថ្លៃឯងអញ្ចឹងខ្ញុំឧទាហរណ៍ថាទូរស័ព្ទចេញមកមួយគ្រឿងភ្លាមតម្លៃវាគឺ$1,500អ្នកទាំងអស់គ្នាព្យាករទុកឲ្យថារយៈពេល3ខែក្រោយតម្លៃទូរស័ព្ទ iPhone ហ្នឹងអាចនឹងមានការធ្លាក់ចុះមកច្រើនអញ្ចឹងអ្នកទាំងអស់គ្នាគិតថាបើសិនជាពេលហ្នឹងអ្នកទាំងអស់គ្នាមានទូរស័ព្ទដៃយកទៅលក់នៅក្នុងតម្លៃ$1,500អ្នកទាំងអស់គ្នានឹងទទួលបានផលចំណេញនៅថ្ងៃក្រោយអញ្ចឹងអ្នកទាំងអស់គ្នារត់ទៅខ្ចីទូរស័ព្ទដៃមួយគ្រឿងពីកន្លែងលក់ទូរស័ព្ទដើម្បីយកទៅលក់នៅក្នុងតម្លៃ$1,500អញ្ចឹងអ្នកទាំងអស់គ្នាបានលុយមកហើយបានលុយ$1,500មកហើយក៏ប៉ុន្តែអ្នកទាំងអស់គ្នានៅជំពាក់អីគេអ្នកទាំងអស់គ្នាគឺនៅជំពាក់ទូរស័ព្ទដៃគេមួយគ្រឿងអញ្ចឹងរយៈពេល3ខែក្រោយមកនៅពេលដែលតម្លៃហាងឆេងទូរស័ព្ទដៃហ្នឹងវាមានការធ្លាក់ចុះដូចអ្វីដែលអ្នកទាំងអស់គ្នារំពឹងទុកកាលពីអ្នកទាំងអស់គ្នាទិញដំបូងនោះលក់ដំបូងអញ្ចឹងនៅពេលដែលវាធ្លាក់មកដល់តម្លៃ$1,000អញ្ចឹងអ្នកទាំងអស់គ្នាយកលុយ$1,500ដែលអ្នកទាំងគ្នាលក់បានកាលពីលើកមុនហ្នឹងទៅទិញទូរស័ព្ទដៃមួយគ្រឿងសងគេវិញរួចគ្នាមិនអញ្ចឹងប៉ុន្តែអ្នកទាំងគ្នាទិញនៅក្នុងតម្លៃតែ$1,000ឯងអញ្ចឹងបានន័យថាអ្នកទាំងអស់គ្នាទទួលបានផលចំណេញពីការលក់ទូរស័ព្ទដៃហ្នឹងទាំងអ្នកទាំងគ្នាអត់ចាំបាច់មានផលិតផលនៅក្នុងដៃទេពេលហ្នឹងគឺអ្នកទាំងគ្នាទទួលបានផលចំណេញ$500អញ្ចឹងវិលមកក្នុងទីផ្សារ Forex វិញអ្នកទាំងអស់គ្នាធ្វើការលក់ទៅលើតម្លៃហាងឆេងមាសក្នុងតម្លៃ$1,900ក្នុងមួយអោនអញ្ចឹងរយៈពេល1ខែឬក៏2ខែក្រោយមកតម្លៃហាងឆេងមាសនឹងវាមានការធ្លាក់ចុះទៅដល់ដោយសារតែកត្តាណាមួយឧទាហរណ៍ថាវាធ្លាក់ចុះមកដល់ត្រឹមតម្លៃ$1,880នៅក្នុងមួយអោនអញ្ចឹងវាមានន័យថាអ្នកទាំងអស់គ្នាគឺទទួលបានផលចំណេញពីការជួញដូរទៅលើវិស័យ Forex នេះហើយនេះគឺជា tip ខ្លីៗតាក់ទងជាមួយនឹងការជួញដូរទៅលើវិស័យ Forex ក៏ដូចជាពាក្យអត្ថន័យនៃពាក្យថា buy ហើយនិង sellដូច្នេះបើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់ផ្សេងៗតាក់ទងជាមួយនឹងការជួញដូរទៅលើវិស័យ Forex អាចធ្វើការ comment នៅខាងក្រោមវីដេអូសម្រាប់វីដេអូបន្ទាប់ខ្ញុំនឹងបង្ហាញអំពីរបៀបនៅក្នុងការជួញដូរជាក់ស្ដែងនៅក្នុង platform Gold 268តែម្ដងអញ្ចឹងជាចុងក្រោយខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា GFG Investment Now everyone can trade gold